ស្វាគមន៍លោកលោកស្រីអ្នកនាងកញ្ញាវិលមកកាន់នាទីព័ត៌មានថ្មីថ្មីពី Channel YouTube Admin Standard ក៏ដូចជា Facebook Page Admin Standard នៅថ្ងៃនេះ Admin Standard មានជាអត្ថបទព័ត៌មានថ្មីក្តៅដែលតាក់ទងទៅនឹងមិនចាំយូរក្រោយមានបញ្ហាអ៊ីណូចេញចម្រៀងមួយបទចាក់ដោតដល់ហើយរហូតមានការលើកឡើងបែបនេះថាលោកអ្នកបានជ្រាបរួចមកហើយក្រោយពីមកចាប់បំណុលមកធ្វើការទៀមទាលុយចម្ពាក់និងថ្លៃការប្រាក់ដល់ការ៉ាស់ឡានក៏ក្រើកអស់មហាជនកាលពីប្រលប់ថ្ងៃទី6ខែមិថុនាឆ្នាំ2021នោះនៅព្រឹកថ្ងៃទី7ខែមិថុនាតារាចម្រៀងល្បីឈ្មោះអ៊ីណូបានធ្វើការប្រគល់ប្រាក់ដល់មកចាប់បំណុលទាំងដើមទាំងការរួចរាល់អស់ហើយបន្តជាមានការប្រគល់ប្រាក់រួចរាល់ហើយក៏ដោយក៏នៅមានបាននៅតែមានការប្រទាំងប្រទេសគ្នាដដែលដោយលោកអ៊ីណូសំណុំពរឲ្យលុបវីដេអូដែលឡាយកាលពីថ្ងៃទី6ខែមិថុនាចោលដើម្បីបំរួមរឿងឲ្យនៅតូចតែភាគីមកឆាមកចាប់បំណុលប្រកាសដាច់អហង្ការយ៉ាងខ្លីថាមិនលុបនោះទេក្រោយពីមានរឿងរ៉ាវកើតឡើងលើជីវិតរបស់ខ្លួននោះតារាចម្រៀងល្បីឈ្មោះជារកកោនក្រោមដំបូលផលិតកម្ម Sunday គឺលោកអ៊ីណូក៏បានចេញនៅបទចម្រៀងមួយបទនៅយប់ថ្ងៃទី7ខែមិថុនាឆ្នាំ2021នេះដោយបង្ហោះនៅលើទំព័រ Facebook របស់ខ្លួនបទនេះមានចំណងជើងថាជីវិតអ៊ីណូនិពន្ធទំនុកច្រៀងនឹងមេឡូឌីដោយម៉ៅឃ្លីនិពន្ធបទភ្លេងថ្មីថូមីតហើយនៅចុងបញ្ចប់នៃបាទលោកក៏បានបញ្ជាក់យ៉ាងមានអត្ថន័យថាគ្រប់ការងារតែងតែជួបឧបសគ្គព្យាយាមតស៊ូគង់បានសម្រេចតាមរយៈបទចម្រៀងលើកទឹកចិត្តដ៏មានអត្ថន័យត្រូវបានអ្នកគាំទ្រចូលទៅបញ្ចេញមតិបាទដូច្នេះថាជាអ្នកប្រដាល់កុំខ្លាចឈឺជាអ្នករកស៊ីរមែងតែមានអ្នកផ្សាញ់មុនជុំខ្ញុំនឹងកំងបាទរ៉េមមួយគ្រឿងទុកប្រើក្នុងចំការខ្ញុំទៀតដោយទំនុកចិត្តខ្ញុំគាំទ្របងបាអ៊ីណូជានិចទោះបីស្ថិតក្នុងកលៈទេសៈណាក៏ដោយបងប្អូនជឿជាក់លើសមត្ថភាពបងទុកដូចជាសុបិនកាន់តែខ្ពស់កាន់តែប៉ះខ្យល់តែបើយើងមិនរឹងមាំខ្យល់នឹងអាចបក់យើងឲ្យបាក់បានស៊ូស៊ូបងអ៊ីណូសងសាអើយបងស្ដាយរូបអូនខ្លាំងណាស់បាត់នឹងពីរោះបើគ្មានបរាជ័យក៏គ្មានភាពជោគជ័យដែរបងត្រូវប្រឹងតស៊ូអញ្ចឹងប្រិយមិត្តទាំងអស់គ្នាបានតាក់ទងទៅនឹងរឿងរ៉ាវនេះយើងឆ្ងល់ដែរប្រិយមិត្តបាទពេលគេសងហើយគាត់នៅតែព្យាយាមនិយាយពាក្យដដែលដដែលបាទគាត់នៅតែនិយាយពាក្យដដែលដដែលមិនថាគេអត់សងណាបងប្អូនបាទគេសងហើយគាត់នៅតែលើកយកបញ្ហាចោតដដែលហ្នឹងយកមកនិយាយម្ដងជាពីរដងគឺមានបញ្ហាឡោតបាទមានបញ្ហាឡោតអញ្ចឹងតកតងទៅនឹងបញ្ហាបាទតារាចម្រៀងល្បីឈ្មោះអ៊ីណូនៅក្នុងផលិតកម្មបាទ Sunday ប្រហែលជាប្រិយមិត្តស្គាល់ហើយបាទម្ចាស់បតកលាបក្រហមបាទប្រុសកញ្ញាញ់ខូចចិត្តអីជាដើមហ្នឹងបាទអូនគុំយំអីហ្នឹងបាទឃើញថាទុះមែនតើរឿងរបស់គាត់ណាទុះមែនតើអញ្ចឹងតាក់ទងទៅនឹងអត្ថបទព័ត៌មានក៏មានប៉ុណ្ណឹងដែរជាចុងក្រោយ Admin Standard សូមជម្រាបលាបាទ។